សួស្តីអ្នកនរគ្នាឥឡូវនេះជាថ្ងៃដំបូងដែលខ្ញុំបង្កើត vlog របស់ខ្ញុំហើយខ្ញុំនឹងនិយាយពីការងារខ្ញុំថ្ងៃនេះខ្ញុំនឹងចាក់សាក់ឲ្យភ្ញៀវរបស់ខ្ញុំតិចៗគាត់មកហើយហើយចាំមើលការងាររបស់គ្នាអូឥឡូវគាត់មកហើយស្អាតស្អាតអីគេគេហៅប៉ូលីសទូចហ្នឹងហើយអូខេរៀបចំម៉ាស៊ីនផ្លាតសិនចង់ថាអ្នក vlog អត់មាននិយាយខ្លួនឯងចាំចាំតអ្នកអ្នកថតសួរទៀតបាទបាទហាក់ចេះរាប់ហើយ1 2 3ចាក់ហើយតែTake a look at this. This is too much, bro. Too much. Hey, then turn around, clean the shit.